បាទសួស្តីបងប្អូនបាទតើបងប្អូនចង់បានឲ្យភ្ញៀវទេសចរមកលេងគោវត្តយើងច្រើនអញ្ចឹងទេបាទបាទបើសិនចង់បានភ្ញៀវមកច្រើនសូមបងប្អូនជួយឲ្យ comment ផងបាទបាទនេះគឺជាសកម្មភាពភ្ញៀវទេសចរដែលខ្ញុំថតបានកាលពីថ្ងៃសៅរ៍បាទថ្ងៃសៅរ៍ទី4ខែ7 2026នេះបាទនិយាយទៅវីដេអូនេះគឺមួយអាទិត្យហើយបាទដែលខ្ញុំបានថតនេះគឺខ្ញុំសរុបមកដាក់នៅថ្ងៃនេះទាំងអស់បាទបាទរាល់វីដេអូទាំងអស់គឺខ្ញុំថតសកម្មភាពដែលភ្ញៀវទេសចរមកលេងកោវត្តយើងបាទបាទហើយចំថ្ងៃសៅរ៍ហ្នឹងគឺជាថ្ងៃដែលមានមេឃភ្លៀងត្រជាក់ស្រួលទៀតបាទមានភ្ញៀវខ្លះក៏ទទួលឆ័ត្រដើម្បីដើរលេងនៅក្នុងតំបន់អង្គររបស់យើងបាទបាទមានទាំងមេឃភ្លៀងមានទាំងមេឃមិនភ្លៀងបាទអញ្ចឹងវីដេអូនេះគឺសរុបចូលគ្នាទាំងអស់បាទបាទរាល់សកម្មភាពដែលភ្ញៀវទេសចរមកគឺថាមើលទៅដូចជាមានភាពសប្បាយរីករាយណាស់បងប្អូនបាទទាំងភ្ញៀវជាតិទាំងភ្ញៀវអន្តរជាតិគឺថាសប្បាយរីករាយទាំងអស់គ្នាបាទបាទអង្គរវត្តយើងគឺថាភ្ញៀវគឺមានរិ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 រហូតដែរបាទមិនដាច់ទេបាទបាទទាំងភ្ញៀវខ្មែរទាំងភ្ញៀវបរទេសបាទភ្ញៀវខ្មែរក៏មានភាពសប្បាយរីករាយបាទមកទាំងស្នាមញញឹមបាទមើលនេះបងប្អូនខ្មែរយើងនេះគឺមកទាំងស្នាមញញឹមបាទហើយគាត់មកពីខាងព្រៃវែងបាទបាទនេះគឺថាសម្បូរសប្បាយណាស់គោវត្តយើងបាទបាទនៅមើលនេះបងប្អូននេះមើលភ្ញៀវជាទូទៅភ្ញៀវគឺមានចម្រុះបងប្អូនបាទមានទាំងជនជាតិជប៉ុនបាទមានទាំងរុស្ស៊ីនិយាយទៅគឺថាមានចម្រុះដែលយើងមិនអាចស្គាល់ទាំងប្រទេសដែលគាត់មកទៀតភ្ញៀវខ្លះណាភ្ញៀវគាត់មកលេងហ្នឹងគឺថាគឺសប្បាយមែនតើបាទបាទនេះក្រុមខ្មែរយើងបាទនេះបាទថ្ងៃសៅរ៍ថ្ងៃអាទិត្យមុនគឺថាភ្ញៀវច្រើនបាទចាំមើលសៅរ៍វគ្គក្រោយទៀតយ៉ាងណាដែរបាទសៅរ៍គឺថ្ងៃសុក្របាទថ្ងៃសុក្រចាំមើលសៅរ៍ក្រោយតើនឹងមានមនុស្សដើរលេងច្រើនដូចថ្ងៃសៅរ៍នេះទេបាទបាទឈប់ឈប់ឈប់បងប្អូនបាទសុំមួយទៀតបាទសម្រាប់បងប្អូនដែលបានមកលេងកវត្តបើសិនជាចង់ថតរូបបាទបងប្អូនអាចតាក់ទងខ្ញុំបានតាមរយៈលេខទូរស័ព្ទ097 24 19 491បាទហើយក៏សូមអរគុណច្រើនសម្រាប់បងប្អូនដែលបានចូលមើលវីដេអូរបស់ខ្ញុំបាទជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាបាទអរគុណ។